ទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះផងដែរយើងមកមើលសម្រាប់ខែថ្មីតែម្ដងពីព្រោះអីសល់តែប្រហែលថ្ងៃទេគឺដាច់ខែនេះហើយដូច្នេះហើយយើងមើលនៅក្នុងខែថ្មីឲ្យហើយតែម្ដងសម្រាប់រឿងការងារលុយកាក់និងស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលាថាតើការងារលុយកាក់និងស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10នេះល្អដែរឬទេដូច្នេះហើយចូលតាមដានទស្សនាទាំងអស់គ្នាតើការងាររបស់អ្នកនៅក្នុងខែ10នេះល្អដែរឬទេតើការងាររបស់អ្នកនៅក្នុងខែតុលានេះល្អដែរឬទេតើរឿងលុយកាក់របស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលានេះល្អដែរឬទេតើលុយកាក់របស់អ្នកនៅក្នុងខែ10ឬក៏ខែតុលានេះល្អដែរឬទេតើរឿងស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10នេះយ៉ាងណាដែរតើស្នេហារបស់អ្នកទាំងអស់គ្នានៅក្នុងខែ10នេះល្អដែរឬទេតើស្នេហារបស់អ្នកនៅក្នុងខែ10នេះល្អដែរឬទេតើខែ10នេះតើខែ10នេះស្នេហារបស់អ្នកល្អដែរឬទេរួចហើយបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមកមើលថាតើការងារលុយកាក់និងស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលានេះល្អដែរឬទេសម្រាប់បងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកមើលពីសិលកាតការងារតើការងាររបស់អ្នកយ៉ាងណាដែរវ៉ាវបងប្អូនទាំងអស់គ្នាសម្រាប់ការងាររបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ហ្នឹងអាចនឹងមានមនុស្សចូលមកជ្រៀតជ្រែកនៅក្នុងរឿងការងាររបស់អ្នកទាំងអស់គ្នាអាចមនុស្សចង់ដណ្ដើមយកការងារដែលអ្នកទាំងអស់គ្នាកំពុងតែបំពេញកំពុងតែធ្វើបើសិនជាអ្នកទាំងអស់គ្នាបន្តធ្វើការងារមួយហ្នឹងចូលប្រុងប្រយ័ត្នជាមួយនឹងមនុស្សដែលចង់យកសមត្ថភាពរបស់អ្នកទាំងអស់គ្នាមានន័យថាគម្រោងការដែលអ្នកទាំងអស់គ្នាខំប្រឹងប្រែងធ្វើគឺត្រូវមនុស្សម្នាក់ហ្នឹងគេយកទៅធ្វើដើម្បីជារបស់ខ្លួនឯងហើយក្នុងហ្នឹងធ្វើឲ្យអ្នកទាំងអស់គ្នាមានការខកចិត្តខកបំណងជាមួយនឹងផលដែលអ្នកទាំងអស់គ្នារំពឹងទុកហ្នឹងពីព្រោះអ្នកទាំងអស់គ្នាមានការសង្ឃឹមទៅលើវាខ្លាំងណាស់ប៉ុន្តែធ្វើឲ្យអ្នកទាំងអស់គ្នាអត់បានទៅតាមអ្វីដែលអ្នកទាំងអស់គ្នាចង់បានទេអាចនឹងមានទំនាស់ធ្ងន់ធ្ងរជាមួយនឹងមិត្តរួមការងាររបស់អ្នកទាំងអស់គ្នាឬក៏ចៅហ្វាយនាយឬក៏កូនចៅជាដើមបើអ្នកទាំងអស់គ្នាជាកូនចៅគេក៏អាចមានទំនាស់ជាមួយនឹងមេបើអ្នកទាំងអស់គ្នានឹងជាមេអាចមានទំនាស់ជាមួយនឹងកូនចៅជាដើមអញ្ចឹងទៅដូច្នេះហើយធ្វើឲ្យពិបាកក្នុងការដោះស្រាយជាមួយនឹងបញ្ហាការងារមួយហ្នឹងអាចនឹងមានការខាតបង់សម្រាប់អ្នកទាំងអស់គ្នាផងដែរដូច្នេះហើយមិនថាយ៉ាងណាទេស្ថានភាពការងាររបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ហ្នឹងបងប្អូនទាំងអស់គ្នាខ្លះកំពុងតែមានការខកចិត្តខ្លះហើយពីព្រោះបញ្ហាវាអាចធ្វើឲ្យអ្នកទាំងអស់គ្នាដឹងជាបណ្ដាដែរហើយប៉ុន្តែអ្នកទាំងអស់គ្នាអាចនឹងគិតថាការងារមួយហ្នឹងវាអាចដោះស្រាយបានប៉ុន្តែវាមិនដូចការរំពឹងទុករបស់បងប្អូនទាំងអស់គ្នាទេចូលប្រុងប្រយ័ត្នឲ្យបានច្រើនជាមួយសត្រូវដែលនៅកន្លែងការងាររបស់អ្នកកុំមើលស្រាលមនុស្សទាំងអស់ហ្នឹងឲ្យសោះពីព្រោះមនុស្សម្នាក់ហ្នឹងឬក៏មនុស្សដែលជាមេនាំបញ្ហាឲ្យអ្នកទាំងអស់គ្នាមានបញ្ហាក្នុងរឿងការងារហ្នឹងមនុស្សម្នាក់ហ្នឹងអាចនឹងធ្វើអ្នកទាំងអស់គ្នាមានការបាត់បង់ការងារផងដែរដូច្នេះហើយអាចនឹងយកតំណែងដែលអ្នកទាំងអស់គ្នាកំពុងតែធ្វើនៅក្នុងអំឡុងពេលហ្នឹងដូច្នេះចូលប្រុងប្រយ័ត្នជាមួយនឹងមនុស្សទាំងអស់ហ្នឹងកុំធ្វើយ៉ាងណាកុំឲ្យមានចំនួនជាមួយនឹងមនុស្សទាំងអស់ហ្នឹងប៉ុន្តែយ៉ាងណាក៏វាកើតឡើងហើយដែរប៉ុន្តែអ្វីដែលអាចធ្វើបាននោះអាស្រ័យលើអ្នកទាំងអស់គ្នាថាតើគួរតែនៅធ្វើឬក៏ចាក់ចេញពីព្រោះនៅក្នុងហ្នឹងអាចនឹងគេធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យអ្នកទាំងអស់គ្នាមានការបញ្ឈប់ឬក៏ការលែងចង់នៅកន្លែងហ្នឹងផងដែរដូច្នេះហើយវាធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកក្នុងការសម្រេចចិត្តដែរនៅក្នុងអំឡុងពេលហ្នឹងថាតើអ្នកទាំងអស់គ្នាគួរសម្រេចចិត្តបែបណាទោះបីជាយ៉ាងណាក៏ដោយការងារមួយហ្នឹងទោះបីជាអ្នកទាំងអស់គ្នាទោះបីជាអ្នកទាំងអស់គ្នានឹងធ្វើក៏វាមិនផ្ដល់ផលល្អដល់អ្នកទាំងអស់គ្នាដែរសម្រាប់កន្លែងការងាររបស់អ្នកទាំងអស់គ្នាហ្នឹងមានតែមនុស្សចូលមកជ្រៀតជ្រែកនៅក្នុងការធ្វើការងាររបស់អ្នកដែលធ្វើអ្នកទាំងអស់គ្នាអត់បានសេចក្តីសុខ
ទទួលបានផលដែលអ្នកទាំងអស់គ្នាចង់បានទេវាធ្វើឲ្យអ្នកទាំងអស់គ្នាមានតែការពិបាកចិត្តខកចិត្តអន់ចិត្តជាមួយនឹងកន្លែងការងារមួយហ្នឹងដូច្នេះហើយយ៉ាងណាក៏ដោយសម្រាប់ការងាររបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលាហ្នឹងចូលប្រយ័ត្នប្រយែងជាមួយនឹងការងាររបស់បងប្អូនទាំងអស់គ្នាខ្លែងលោមានមនុស្សចង់លួចគំនិតឬក៏គម្រោងរបស់អ្នកទាំងអស់គ្នាទៅឥឡូវនេះយើងមកមើលពីស្ថានភាពលុយកាក់វិញម្ដងថាតើលុយកាក់របស់បងប្អូនទាំងអស់គ្នាយ៉ាងណាដែរល្អដែរឬក៏អត់សម្រាប់ស្ថានភាពលុយកាក់របស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10នេះផងដែរគឺអត់មានគឺអាចនិយាយបានថាមានរឿងមួយចំនួនដែលកើតឡើងដោយអត់រំពឹងទុកដែលធ្វើឲ្យអ្នកទាំងអស់គ្នានឹងនឹកស្មានមិនដល់ទេដូច្នេះហើយធ្វើឲ្យអ្នកទាំងអស់គ្នាពិបាកក្នុងការប៉ាន់ស្មានជាមួយនឹងស្ថានភាពលុយកាក់របស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10នឹងមែនទែនពីព្រោះមានរឿងខ្លះដែលចូលមកធ្វើឲ្យអ្នកទាំងអស់គ្នាត្រៀមខ្លួនដោយមិនដឹងអាចនឹងនិយាយថារឿងខ្លះមិនមែនជារឿងអាក្រក់ទាំងអស់ទេប៉ុន្តែដឹងត្រឹមថានៅមានរឿងដែលចូលមកនឹងធ្វើឲ្យអ្នកទាំងអស់គ្នានឹកស្មានមិនដល់មិនថាមានជំរឿក្នុងការជ្រើសរើសមានការផ្លាស់ប្ដូរក្នុងរឿងលុយកាក់ឬក៏ការបាត់បង់លុយកាក់ឬក៏ជាអ្វីទេឬក៏ជាពាក់ព័ន្ធជាមួយនឹងលុយអ្វីមួយទេតែប៉ុន្តែដឹងត្រឹមថាអ្នកទាំងអស់គ្នានឹងអាចមានរឿងមួយចំនួនដែលពាក់ព័ន្ធលុយកាក់ហ្នឹងធ្វើអ្នកទាំងអស់គ្នានឹកស្មានមិនដល់ហួសចិត្តជាខ្លាំងធ្វើអ្នកទាំងអស់គ្នាមានការរំភើបមានការភ័យមានការញាប់ញ័រនៅក្នុងហ្នឹងគឺមានរួមបញ្ចូលក្នុងហ្នឹងទាំងអស់យ៉ាងណាក៏ដោយរឿងទាំងអស់ហ្នឹងកើតឡើងដោយមិនរំពឹងទុកដែលមិនឲ្យអ្នកទាំងអស់គ្នាត្រៀមខ្លួនដឹងមុនទេដូច្នេះហើយទើបក្នុងនេះអត់មានអ្វីដែលច្បាស់លាស់ថាវាត្រូវនឹងកើតឡើងនៅក្នុងអំឡុងពេលណាទេប៉ុន្តែដឹងត្រឹមថានៅក្នុងអំឡុងខែ10ហ្នឹងអ្នកទាំងអស់គ្នានឹងមានរឿងមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ដែលកើតឡើងដោយនឹកស្មានមិនដល់ឥឡូវនេះយើងមកមើលពីស្ថានភាពស្នេហាវិញម្ដងតើស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលានឹងយ៉ាងណាដែរសម្រាប់ស្ថានភាពស្នេហារបស់បងប្អូនទាំងអស់គ្នានៅក្នុងខែ10នេះបងប្អូនទាំងអស់គ្នាអាចនឹងមាននរណាម្នាក់ចូលមកសុំក្តីស្រឡាញ់ពីបងប្អូនទាំងអស់គ្នាប៉ុន្តែអ្នកទាំងអស់គ្នាក៏កំពុងតែពិចារណាមើលដែរថាតើអ្នកទាំងអស់គ្នាគួរតែទទួលយកមនុស្សម្នាក់ហ្នឹងដែរឬក៏អត់ឬក៏អ្នកទាំងអស់គ្នានឹងមានការមើលចិត្តគ្នានឹងមានមនុស្សចូលមករកអ្នកទាំងអស់គ្នានឹងមើលចិត្តគ្នាទៅវិញទៅមកផងដែរដូច្នេះហើយនៅក្នុងនេះអាចនឹងអ្នកដែលអ្នកទាំងអស់គ្នាស្រឡាញ់ហ្នឹងឲ្យឱកាសឲ្យអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាធ្លាប់មានបញ្ហាជាមួយគ្នាកន្លងមកក្នុងនេះអាចនឹងមានមនុស្សចាស់ត្រឡប់ចូលមករកអ្នកទាំងអស់គ្នាវិញបើសិនជាមនុស្សចាស់ហ្នឹងជាមនុស្សដែលអ្នកទាំងអស់គ្នាស្រឡាញ់អ្នកទាំងអស់គ្នានឹងទទួលបានឱកាសពីមនុស្សម្នាក់ហ្នឹងនឹងផ្ដល់ឲ្យអ្នកទាំងអស់គ្នាម្ដងទៀតហើយនៅក្នុងហ្នឹងដែរបើអ្នកទាំងអស់គ្នាអត់មាននរណាទេនឹងមានមនុស្សចូលមកសុំក្តីស្រឡាញ់ពីអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាក៏កំពុងតែពិចារណាជាមួយនឹងមនុស្សម្នាក់នឹងដែរឬក៏អ្នកទាំងអស់គ្នានឹងមើលចិត្តគ្នាជាមួយនឹងមនុស្សម្នាក់នឹងតើល្អដែរឬទេសម្រាប់អ្នកទាំងអស់គ្នាទៅថ្ងៃអនាគតដូច្នេះហើយស្ថានភាពស្នេហារបស់អ្នកទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលាហ្នឹងគឺល្អសម្រាប់អ្នកដូច្នេះហើយសរុបសេចក្តីមកការងារលុយកាក់និងស្នេហារបស់អ្នកទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលាហ្នឹងយ៉ាងណាដែរសម្រាប់ការងារគឺអត់សូវល្អទេសម្រាប់បងប្អូនទាំងអស់គ្នាការខិតខំប្រឹងប្រែងធ្វើការងាររបស់អ្នកគម្រោងនិងអ្នកទាំងអស់គ្នាខិតខំប្រឹងប្រែងធ្វើហ្នឹងអាចនឹងមានមនុស្សលួចទៅដូច្នេះហើយចូលប្រុងប្រយ័ត្នជាមួយនឹងមនុស្សឬក៏មិត្តរួមការងារដែលអ្នកទាំងអស់គ្នាកំពុងតែធ្វើហ្នឹងអាចនឹងមនុស្សទាំងអស់ហ្នឹងនាំបញ្ហាដល់អ្នកទាំងអស់គ្នាខ្លាំងដូច្នេះហើយអាចនឹងធ្វើអ្នកទាំងអស់គ្នាមានការបាត់បង់ការងារទៀតហើយសម្រាប់រឿងលុយកាក់របស់អ្នកទាំងអស់គ្នាវិញនឹងមានរឿងមួយចំនួនដែលកើតឡើងនឹកស្មានមិនដល់ដែលពាក់ព័ន្ធជាមួយនឹងរឿងលុយកាក់ដូច្នេះហើយចូលបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នផងដែរជាមួយនឹងរឿងលុយកាក់របស់អ្នកទាំងអស់គ្នានៅក្នុងខែ10ឬក៏ខែតុលាហ្នឹងសូមកុំមានការខ្ជះខ្ជាយក្នុងការចាយរាយអ្វីសោះសូមប្រើប្រាស់លុយកាក់របស់អ្នកទាំងអស់គ្នាឲ្យបានល្អនៅក្នុងខែ10ហ្នឹងពីព្រោះអាចនឹងមានរឿងមួយចំនួនដែលកើតឡើងនឹកស្មានមិនដល់ហើយអ្វីជាពិសេសទៀតសម្រាប់រឿងស្នេហារបស់អ្នកទាំងអស់គ្នាគឺល្អ
អ្នកទាំងអស់គ្នាអាចនឹងមានមនុស្សចូលមកសុំក្តីស្រឡាញ់ពីអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាក៏កំពុងតែមានការសិក្សាស្វែងយល់ជាមួយនឹងមនុស្សម្នាក់នឹងផងដែរបើអ្នកទាំងអស់គ្នានឹងមិនទាន់មាននរណាហើយអ្វីជាពិសេសទៀតសម្រាប់មនុស្សដែលធ្លាប់មានស្នេហាឬក៏មានតំណែងចាស់យូរហើយនឹងអាចនឹងមនុស្សចាស់ឬក៏ស្នេហាចាស់របស់អ្នកទាំងអស់គ្នាផ្ដល់ឱកាសឬក៏ផ្ដល់ក្តីស្រឡាញ់ឲ្យអ្នកទាំងអស់គ្នាម្ដងទៀតបើសិនជាអ្នកទាំងអស់គ្នាធ្លាប់មានកំហុសឬក៏ធ្លាប់មានបញ្ហាជាមួយគ្នាในពេលកន្លងមកដូច្នេះហើយស្នេហារបស់អ្នកទាំងអស់គ្នាគឺល្អនៅក្នុងខែ10និងក្នុងឬក៏ខែតុលានេះដូច្នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់អត្ថន័យនៃវីដេអូមួយនេះអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលចូលតាមដានទស្សនាវីដេអូនេះជូនពរបងប្អូនទាំងអស់គ្នាជោគជ័យក្នុងរឿងការងាររឿងលុយកាក់និងរឿងស្នេហាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតចាអរគុណ